មិនងាយមានទេប្រទេសកូរ៉េខាងជើងនឹងបើកដំណើរការទទួលភ្ញៀវទេសចរឡើងវិញនៅចុងឆ្នាំនេះត្រាក់ទ័រ New Holland ធុនរឹងមាំកម្លាំងខ្លាំងធ្វើការលឿនសន្សំសំចៃប្រេង 30% ល្អបំផុតសម្រាប់ការងារកសិកម្មនាំចូលនិងចែកចាយដោយក្រុមហ៊ុន Angko Green យោងតាមការចុះផ្សាយដោយសារព័ត៌មាន CNN បានឲ្យដឹងថាប្រទេសកូរ៉េខាងជើងនឹងបើកទទួលភ្ញៀវទេសចរឡើងវិញនៅចុងឆ្នាំ2024នេះក្រោយពីបិទមិនទទួលភ្ញៀវរយៈពេលជាង5ឆ្នាំដោយសារជំងឺរាតត្បាត COVID-19 ជាមួយគ្នានោះដែរក្រុមហ៊ុនទេសចរ Koyo Tour ដែលមានមូលដ្ឋាននៅទីក្រុងប៉េកាំងនិងក្រុមហ៊ុន KTG Tour ដែលមានមូលដ្ឋាននៅទីក្រុងសិនយ៉ាងបានធ្វើសេចក្តីប្រកាសតាមប្រព័ន្ធអ៊ីនធឺណិតថាក្រុមហ៊ុនទេសចរទាំងពីរនេះគឺទទួលបានការអនុញ្ញាតឲ្យនាំភ្ញៀវទេសចរទៅទស្សនាទីក្រុងសាំជីយុនដែលជាកន្លែងកំណើតរបស់មេដឹកនាំកូរ៉េខាងជើងផងដែរចំពោះទីក្រុងសាំជីយុនដែលកូរ៉េខាងជើងនឹងបើកទទួលភ្ញៀវទេសចរនេះដែរគឺនៅជាប់ព្រំដែនប្រទេសចិនដែលទីក្រុងនេះគឺស្ថិតនៅជាប់ជើងភ្នំផេកឈួរដែលជាភ្នំខ្ពស់បំផុតរបស់កូរ៉េខាងជើងហើយទីនោះក៏ជាកន្លែងដែលល្បីល្បាញនិងមានទេសភាពស្រស់ស្អាតផងដែរនៅក្នុងរដូវរងាយ៉ាងណាមិញសម្រាប់ភ្ញៀវទេសចរដំបងគេបងអស់ដែលបានធ្វើដំណើរទៅកាន់ប្រទេសដ៏ឯកាមួយនេះគឺភ្ញៀវទេសចរជើងជិតរុស្ស៊ីដែលនឹងត្រូវបានធ្វើដំណើរនៅថ្ងៃទី9ខែកុម្ភៈខាងមុខនេះខណៈការធ្វើដំណើរកំសាន្តនេះគឺមានរយៈពេល4ថ្ងៃគួររំលឹកផងដែរថាកាលពីឆ្នាំ2019កន្លងទៅនេះកូរ៉េខាងជើងគឺទទួលបានប្រាក់ចំណូលប្រមាណ175លានដុល្លារពីវិស័យទេសចរខណៈភ្ញៀវទេសចរភាគច្រើនដែលបានទៅលេងកំសាន្តនៅកូរ៉េខាងជើងគឺជាជនជាតិចិន